តឥឡូវឥឡូវអ្នកគ្នាមកទៀតហើយបាទថ្ងៃនេះដែរគឺយើងមាន event ចេញថ្ងៃថ្មីមកទៀតអ្នកគ្នាសាមិញគឺយើងចាប់អះសាមិញ sorry អ្នកគ្នាពីថ្ងៃមុនអ្នកគ្នាយើងចាប់ជាមួយនៅ MP40 ហើយថ្ងៃនេះដែរគឺចេញ event ទៀតហើយអ្នកគ្នាគឺកដាប់ដៃរបស់យើងបាទហើយមាន2អញ្ចឹងណាស្រាប់ឲ្យយើងស្រើឈើហើយអ្នកគ្នាឆ្លាញ់មួយណាដែរបាទស្រាប់បរោះក្រីក្រគឺអត់ដឹងឆ្លាញ់មួយណាបាទតែពណ៌សដូចជាស្អាតជាងអ្នកគ្នាពណ៌សពេលវាវាយទៅគឺចេញ effect ច្រើនអញ្ចឹងបាទហើយ event នេះដែរគឺមានខាអញ្ចឹងបាទខានេះដូកដាក់ក្របលឿនបាទដាក់ក្របយឺតណាដូកដាក់អាពេលធម្មតាដាក់ក្របយឺតប៉ុណ្ណឹងចុះមកដូកមកកាំអីទៀតដឹងមិនយើអញ្ចឹងដាក់ក្របយឺតមែនទែនមកខា98ហើយកានេះដែរក៏ស្អាតដែរបាទសេរីចាស់អ្នកគ្នាហើយខ្ញុំស្រឡាញ់តែបែកជើងបាទបែកជើងគឺស្អាតស្អាតអត់អ្នកគ្នាសម្រាប់ចាចែសភាពនារីអញ្ចឹងគាត់និយាយទៅគាត់ពាក់គឺស្អាតមែនទែនអ្នកគ្នាសម្រាប់យើងបរោះអីចឹងគឺអត់សូវស្អាតទេបាទប៉ុន្តែសម្រាប់សភាពនារីបាទគឺគាត់ពាក់ទៅគឺនិយាយទៅឈូតយកបណ្ដោយហើយឥឡូវយើងដាក់ទៅបាទ sorry អ្នកនេះគឺវារៀង slow តិចបាទអញ្ចឹងយើងរ៉ារអូបាទជាស្រ័យឥឡូវគឺយើងមាន197ពេជ្របាទចង់ថាបានអត់អ្នកគ្នាទាយមើលទាយមើលថាបានអត់ហើយអ្នកគ្នាអស់ប្រហែលដែរបានអ្នកគ្នាអាកន្លែងហ្នឹង1500ពេជ្របានមែនអ្នកគ្នាសំខាន់ចាប់យូរបាទដោយសារចាប់អាពេលមុននោះគឺដាក់ថាប្រហែលពេជ្រគឺបានបាទដល់ពេលអញ្ចឹងអត់ដឹងថាចាប់អស់មកហ្នឹងគឺវាប្រហែលទើបបានប្រហែលពេជ្រឯអ្នកគ្នាពេលអញ្ចឹងអត់ដឹងអ្នកគ្នាឥឡូវសោះ60ពេជ្របាទពេជ្ររបស់យើងគឺខ្វះណានេះចាប់មក spin ទេគឺ199ពេជ្រហ្នឹងពេលអញ្ចឹងយើងអត់មានពេជ្រអត់មានលទ្ធភាពចាប់ទៀតទេបាទឥឡូវយើងមកកន្លែងមកមើល MP40 របស់យើងទៀតអ្នកគ្នា60ពេជ្រហ្នឹងចាប់លេងបាទគីឡូបានមួយដើមទៀតអញ្ចឹងណាបាទអូ OK បាទអត់បានទេបាទបាន5ដែរហ្នឹងបាន5 token បានមកបាទម្ដងចុងក្រោយអ្នកគ្នាបានមកកាលណាបានមកកាលណាបានអាខៀវមកអេមអេមយកអេមយកបាទគឺទៅគឺអេមបាទចង់នឹងទៅបានអត់អ្នកនេះបានបាន5ទៀតអឺនិយាយបាន5ក៏បានអ្នកនេះយើងចំណាយ50ពេជ្រគឺវាទទួលបាន10 token បាទពេលអញ្ចឹងវាចំណេញដែរនោះពេលខ្លះបើសិនជាបានមួយអញ្ចឹងវាមិនខាតអ្នកនេះ50ពេជ្រអញ្ចឹងបាន2 event ទៅมันអំបិលអានេះវាបាន10គឺថាយើងក៏វាគ្រាន់ដែរអញ្ចឹងណាអ្នកនេះ OK បាទហើយសម្រាប់កបិតនេះគឺក៏ស្អាតដែរអ្នកគ្នាអ្នកគ្នាលេងយកបានហើយអ្នកគ្នាអាកបិតហ្នឹងគឺវាតម្រូវឲ្យយើងបាញ់គេឲ្យបាន12000 damage អ្នកគ្នានៅក្នុងវគ្គ rank ឬមួយក៏វគ្គ4ស្មើអញ្ចឹងទើបទទួលបានកបិតហ្នឹងមួយអ្នកគ្នាហើយអ្នកគ្នាចេះលេងយកនៅអ្នកគ្នាបើចេះហើយក៏ចេះទៅបាទបើអត់ចេះក៏ធ្វើតាមខ្ញុំទៅគឺដឹងតែបានហើយអ្នកគ្នាស្រាប់កបិតហ្នឹងដែរហើយគេមាន event អីចឹងណាបាទប្រុសក្រីក្រក៏យើងអត់សូវបានលេងអ្នកគ្នាដោយសារតា level បាទហើយចាំមើលពេលណាតនេះប្រុសក្រីក្របាញ់រ៉ែងហើយអ្នកគ្នាមើលអញ្ចឹងណាអ្នកគ្នាហើយឥឡូវគឺ slow មែនទែនបាទហើយអញ្ចឹងវីដេអូរបស់យើងគឺមានប៉ុណ្ណឹងអ្នកគ្នា bye bye បាទជួបគ្នាវីដេអូក្រោយម្ដងទៀតបាទ។